បានលោកអ្នកនាងជាទីមេត្រីភរិយារបស់លោករ៉ាត់រ៉ាន់មូនីដែលជាអ្នកបកប្រែឲ្យខ្សែភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំអ្នកស្រីលងកំហៀងអះអាងថាក្រុមរបស់អ្នកស្រីនឹងមិនធ្វើបាតកម្មនៅខាងមុខស្ថានទូតរុស្ស៊ីនៅថ្ងៃពុធស្អែកនេះទេដោយសារអ្នកស្រីជាប់រវល់មកភូមិកំណើតក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរអ្នកស្រីលងកំហៀងបានប្រាប់សារព័ត៌មាន The Cambodia Daily នៅមុនការផ្សាយនេះបន្តិចថាក្រោយបុណ្យចូលឆ្នាំខ្មែររួចអ្នកស្រីនឹងបន្តធ្វើបាតកម្មដូចធម្មតារហូតដល់ស្ថានទូតមួយនេះអន្តរាគមដោះលែងប្តីអ្នកស្រីឲ្យមានសេរីភាពឡើងវិញមេដឹកនាំសហព័ន្ធសហជីពសំណង់កម្ពុជាលោករ៉ាត់រ៉ាន់មូនីត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួននិងបញ្ជូនខ្លួនមកឲ្យអាជ្ញាធរកម្ពុជាកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2018កន្លងទៅពាក់ព័ន្ធទៅនឹងការចូលរួមផលិតខ្សែភាពយន្តឯកសារមួយដែលមានចំណងជើងថាម្ដាយខ្ញុំលោកខ្ញុំរបស់សារព័ត៌មាន Russia Today Channel ដែលនិយាយអំពីខ្សែជីវិតពិតរបស់ស្ត្រីនិងម្ដាយនៅកម្ពុជាមួយចំនួនបានលក់កូនស្រីរបស់ខ្លួនឲ្យបម្រើផ្លូវភេទដើម្បីជីវភាពរស់នៅរបស់ពួកគេលោករ៉ាត់រ៉ាន់មូនីត្រូវបានតុលាការរាជធានីភ្នំពេញចាប់ប្រកាន់ពីបទញុះញង់ធ្វើឲ្យមានការរើសអើងហើយត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរ។